ថ្ងៃនេះខ្ញុំនឹងព្យាយាមទប់ទឹកភ្នែកកុំឲ្យហូរជ្រែកផែនថ្ពាល់ទៀតដោយសារតែមានដំណឹងគួរឲ្យក្តុកក្តួលច្រើនមែនទែនទាក់ទងនឹងព័ត៌មានថ្ងៃនេះខ្ញុំបានព្យាយាមតាំងចិត្តដែរថាពេលដែលធ្វើព័ត៌មានគឺព្យាយាមមិនឲ្យខ្លួនឯងក្លាយជាផ្នែកនៃព័ត៌មានណាបងប្អូនក៏ប៉ុន្តែនៅពេលដែលឃើញទុកសង្រេងសោកសង្រេងខ្លាំងរបស់ប្រជាពលរដ្ឋជាពិសេសការនិរិះព្រាត់ប្រាសកូននិងម្ដាយពេលឈឺថ្កាត់អីកូននៅជាប់ពន្ធនាគារមិនអាចនឹងចេញទៅជួបម្ដាយសូម្បីតែដង្ហើមចុងក្រោយខ្ញុំជាមនុស្សបងប្អូនមានបេះដូងដូចតែបងប្អូនដែរគឺមិនអាចទប់ទឹកភ្នែកបានទេដូច្នេះខ្ញុំក៏សូមខន្តីអភ័យទោសអធ្យាស្រ័យពីបងប្អូនផងដែលពេលខ្លះអឺអានព័ត៌មានបដាស្រក់ទឹកភ្នែកបដានេះគឺមិនមែនជាការសម្ដែងឬក៏បញ្ចូលមនោសញ្ចេតនាដើម្បីឲ្យគេ like គេ share ឬក៏អីទេមិនមែននេះគឺជាបេះដូងពិតដូចថាវាអត់ជាការរនឹកណាបើការសម្ដែងគឺយើងប្រឹងប៉ុន្តែដល់ពេលអ្វីដែលវាចេញពីដួងចិត្តពីការឈឺចាប់ដូចគ្នាដែរហ្នឹងគឺថាទឹកភ្នែកស្រក់មកឯងដោយអត់មានការដែលប្រឹងតតតែសោះហើយខំប្រឹងទប់ដែរប៉ុន្តែនៅតែទប់មិនបានហើយរាត្រីនេះខ្ញុំជឿថាទឹកភ្នែកខ្ញុំនឹងអាចទប់បានប៉ុន្តែបើសិនជាទប់មិនបានក៏ឲ្យវាមកតាមធម្មជាតិរបស់វាចោះព័ត៌មានដែលនឹងជម្រាបជូនបងប្អូនថ្ងៃនេះគឺចំណងជើងទី1គឺសំឡេងលោកកម្មសខាដង្ហើយចាំកូនសិនម៉ែកំពុងតែឆក់បេះដូងខ្មែរគ្រប់ទិសទីបើកភ្នែកមើលកូនសិនចាំសិនមកណាខាខ្ញុំណាបើកភ្នែកមើលកូនណាម៉ែខាម៉ែបើកភ្នែកមើលកូនទីម៉ែចាំកូនសិនណាកូនពងសុំគេទៅមើលម៉ែចាំណាម៉ែចាំសិនម៉ែបើកភ្នែកមើលកូនសិនចាំសិនមកណាខាខ្ញុំណាតងនឹងសំឡេងរបស់លោកកម្មសខាដង្ហើយទៅម្ដាយដែលកំពុងតែអឺនិយាយទៅគឺជាដង្ហើមចុងក្រោយរបស់គាត់ហើយព្រោះម្ដាយរបស់លោកកឹមសុខាវ័យ100ឆ្នាំហើយបងប្អូនហើយពេលនេះគឺកំពុងតែសង្គ្រោះបន្ទាន់នៅឯគេដ្ឋានរបស់គាត់ទេព្រោះអីបើតាមដំណឹងពីគ្រួសារបានឲ្យដឹងថាម្ដាយរបស់លោកកឹមសុខាដែលកំពុងតែឈឺមានជំងឺចាស់ជរានិងរោគគាព្យាធិនេះគឺដល់ដំណាក់កាលចុងក្រោយដែលគ្រួសារបានទៅនិមន្តព្រះសង្ឃតាអាចារ្យមកឲ្យធម៌ទៅហើយពាក្យថាឲ្យធម៌នេះគឺតាមពុទ្ធតាមប្រពៃណីទំនៀមទម្លាប់របស់ខ្មែរយើងគឺបានន័យថាជាដំណាក់កាលចុងក្រោយដែលអ្នកជំងឺអាចភ្លឹកឬក៏លែងដឹងខ្លួនឬក៏អាចថានៅសល់តែដង្ហើមទៅហើយឲ្យធម៌ទៅដើម្បីបញ្ជូនគាត់ទៅកាន់បរៈលោកឲ្យបានសុខស្ងប់ដោយព្រះធម៌អីអញ្ចឹងហើយបើតាមក្រុមគ្រួសារក៏បានឲ្យដឹងទៀតថាគេមិនអាចនឹងបញ្ជូនគាត់ទៅសង្គ្រោះបន្ទាន់នៅមន្ទីរពេទ្យឆ្ងាយពីផ្ទះទេផ្ទះគាត់នៅខេត្តតាកែវមិនអាចចេញមកបានដោយសារតែជំងឺគាត់ដាបខ្លាំងមែនតើហើយជាដំណាក់កាលចុងក្រោយទៅទៀតគឺក៏គ្មានសង្ឃឹមថានឹងយកទៅព្យាបាលសង្គ្រោះបន្ទាន់ឯណាក្រៅផ្ទះទេអញ្ចឹងទុកនៅព្យាបាលសង្គ្រោះបន្ទាន់នៅផ្ទះទៅគ្រាន់បានកូនចៅនៅជុំគ្នាដង្ហើមចុងក្រោយរបស់គាត់ទាំងអស់គ្នាហើយការជុំគ្នានេះគឺអត់តែមនុស្សម្នាក់គត់គឺកូនសំណប់របស់គាត់តែម្ដងគឺលោកកម្មសខាដោយសារតែគាត់ជាប់បម្រាមតុលាការនៅឯក្នុងផ្ទះនៅឯទីក្រុងភ្នំពេញនៅឯទួលគោកឯនេះវិញដែលនៅឆ្ងាយគ្នាមិនជាឆ្ងាយប្រហែលទេតកែវភ្នំពេញវិលវិញមិនឆ្ងាយទេបងប្អូនក៏ប៉ុន្តែឆ្ងាយមែនតើដោយសារតែមានរបាំងនៃបម្រាមតុលាការហើយនឹងការហាម5នឹងការដែលវប្បធម៌យកគ្នាជាសត្រូវស៊ីសាច់ហុតឈាមនេះគឺរឿងនយោបាយនេះធ្វើឲ្យលោកកម្មសខាឃ្លាតចាកឆ្ងាយពីម្ដាយមិនអាចសួរសុខទុក្ខអីបានទាល់តែសុំទៅតុលាការអីចឹងហើយថ្ងៃនេះបើតាមរយៈFacebook របស់មេធាវីផែងហេងដែលជាសហមេធាវីរបស់លោកកឹមសុខាបានបង្ហោះសារនៅលើបណ្ដាញសង្គម Facebook របស់លោកដោយភ្ជាប់នឹងសម្លេងទូរស័ព្ទរបស់លោកកឹមសុខាដែលទូរស័ព្ទទៅប្រពន្ធរបស់គាត់គឺតាមពិតប្រហែលជាអាចទូរស័ព្ទប្រពន្ធរបស់លោកកឹមសុខាហ្នឹងតាក់ទងមកលោកកឹមសុខាផ្ទាល់ដើម្បីបានភ្ជាប់តាមប្រព័ន្ធវីដេអូតាក់ទងឆ្លើយឆ្លងគ្នាដើម្បីឲ្យបានឃើញមុខម្ដាយពីផ្ទះនៅទួលគោកនេះគឺឃើញតាមរយៈទូរស័ព្ទទេដោយសារតែមិនអាចទៅជួបម្ដាយបានដោយសារបម្រាមតុលាការហើយអ្វីដែលគួរឲ្យក្តុកក្តួលរំជួលដួងចិត្តមែនតើនោះគឺយើងឮសូរសំឡេងលោកកម្មសខាដែលផ្ញើសារថាអឺ
សំទោសបងប្អូនគាត់ថាខាខ្ញុំខាណាម៉ែបើកភ្នែកមើលកូនណាម៉ែបើកភ្នែកមើលកូនបន្តិចទៅណាម៉ែចាំកូនសិនណាម៉ែកូនកំពុងសុំគេទៅមើលម៉ែចាំសិនម៉ែបើកភ្នែកមើលកូនសិនបងប្អូននៅក្នុងសម័យប៉ុលពតណាបើសំបីតែខ្មែរក្រហមសាហាវខុសខើព្រៃផ្សៃប៉ុណ្ណាក៏នៅតែមានប្រជាពលរដ្ឋគាត់លួចរត់ទៅជួបម្ដាយឪពុកឬក៏បថុយការស្លាប់បានទៅដែរប៉ុន្តែនេះគឺនិស័យហួសពីសម័យខ្មែរក្រហមទៅទៀតម្ដាយហើយនឹងកូននៅក្បែរគ្នាបង្កើយក៏តកៅគឺមិនឆ្ងាយទេហើយតាមពិតរឿងនេះមិនមែនជាលើកទី1ទេគឺលោកកម្មសុខាកាលពីប្រមាណសប្តាហ៍មុនហ្នឹងគឺម្ដាយគាត់ឈឺរីងរៃនៅលើគ្រែមិនអាចនឹងទៅមើលម្ដាយទេដោយសារតែបំរាមតុលាការខ្ញុំថារឿងស្អីក៏ដោយបើយើងឆ្លោះគ្នាយើងស្អប់គ្នាយើងខ្ពើមគ្នាយ៉ាងណាក៏ដោយប៉ុន្តែនេះគឺជាមនុស្សធម៌ខ្ញុំនៅចាំបានថាលោកកម្មសខាបើកាលពេលគាត់នៅជាប់ពន្ធនាគារគាត់អាចសុំគេទៅមើលចូលរួមពិធីបុណ្យសពរបស់ម្ដាយឬក៏គ្រួសាររបស់លោកហ៊ុនសែនដែលទទួលអនិច្ចកម្មទៅហើយនោះគឺជារឿងមួយដ៏និយាយទៅគឺប្រជាពលរដ្ឋសាទរមែនតើដោយសារតែយើងដឹងហើយថាការធ្វើទុកបុកម្នេញគ្នាយ៉ាងណាប៉ុន្តែចូលដល់មនុស្សធម៌គឺយើងអហោសកម្មនឹងគ្នាហើយទំនាក់ទំនងរវាងកូននិងម្ដាយដង្ហើមចុងក្រោយម្ដាយគេម្ដាយយើងមិនចំពោះថាតឡាការនេះយើងគិតថាឯករាជ្យប៉ុណ្ណាឬក៏កាត់ក្តីនឹងវាសុក្រិតប៉ុណ្ណាទេប៉ុន្តែរឿងមនុស្សធម៌យើងត្រូវចែកឲ្យដាច់គ្នារវាងនយោបាយបំផ្លាញគ្នានិងរឿងមនុស្សធម៌នៅជាតិសាសនាសំបីតែមនុស្សដែលគេស្អប់គ្នាស៊ីថ្លើមហត់ប្រមាត់យ៉ាងណាក៏គេនៅតែអនុគ្រោះដែរព្រោះរឿងមនោសញ្ចេតនាក្រុមគ្រួសារនេះគឺជារឿងមនុស្សធម៌សុទ្ធសាធឥឡូវនេះគឺសារសម្លេងបែបនេះគឺបានត្រឹមតែឮសម្លេងកូនហៅម្ដាយហើយម្ដាយរបស់លោកកម្មសខានៅពេលដែលកូនដង្ហោយហៅបែបនេះឮសូរសម្លេងបែបនេះសំបីតែគាត់ភ្លឹកគេឲ្យធွာហើយហ្នឹងគឺគាត់ហាក់បីដូចជារលឹកមកវិញខ្លះមិនអាចនិយាយអីបានក៏ដោយនេះតាមអ្វីដែលគ្រួសារឲ្យដឹងគឺដូចជាឮសូរតែឮថាមានកូនឈ្មោះខាហ្នឹងទៅហ្នឹងគឺម្ដាយហ្នឹងរលឹកដូចថាមិនដូចថាដង្ហើមមិនអាចផុតបានតាន់ចាំកូននេះអញ្ចឹងណាប៉ុន្តែខ្ញុំមិនដឹងថាតើម្ដាយរបស់លោកកឹមសុខានឹងដង្ហើមគាត់ចុងក្រោយនឹងអាចរងចាំកូនដល់យូរប៉ុណ្ណាព្រោះនីតិវិធីតុលាការអាចនឹងស្មុគស្មាញថ្ងៃនេះបើតាមដំណឹងអ្វីដែលលោកផែងហេងសរសេរនៅលើបណ្ដាញសង្គម Facebook របស់គាត់នេះថាហើយនឹងលើសម្លេងលោកកម្មសខាហ្នឹងថាបានដាក់ពាក្យសុំទៅព្រះរាជអាជ្ញាទៅហើយសុំឲ្យអនុញ្ញាតឲ្យគាត់បានទៅជួបម្ដាយជាលើកចុងក្រោយដើម្បីទាន់ដង្ហើមក៏ប៉ុន្តែការសម្រេចនឹងគឺអាចនឹងស្មុគស្មាញទៀតហើយបងប្អូនព្រោះរឿងនេះមិនមែនជារឿងតុលាការទេបើតុលាការមែនតែនបេះដូងយើងមិនមែនជាមនុស្សឬក៏ជាសត្វធាតុបើគ្រាន់តែប៉ុណ្ណឹងវាពិបាកអីមិនម៉េះតើវាកលាប់ផែនដីប៉ុណ្ណាទៅគ្រាន់តែឲ្យកូនទៅជួបម្ដាយចុងក្រោយលៀងហ៊ីយឹមលៀងហ៊ីខកមិនអាចជួបម្ដាយបានហើយដោយសារតែមិនចេញលិខិតសុំទោសរដ្ឋាភិបាលដើម្បីលុតជង្គង់ក្រៅអំពើអយុត្តិធម៌សុកចិត្តឲ្យម្ដាយលាចាកលោកទៅហើយប្រជាពលរដ្ឋថ្កោលទោសជុំវិញពិភពលោកទង្វើអាក្រក់បែបនេះតើអស់លោកលេបចូលទេប្រហែលជាហែលទឹកភ្នែកពួកគាត់មិននេះទេហើយកុំបាច់មកប្រាប់មកថាតឡាការគេឯករាជ្យនីតិវិធីគេត្រូវមានកខកខមិនបាច់ទេអស់លោកទៅបោកប្រជាពលរដ្ឋយ៉ាងណាក៏គេមិនជឿដែរបើគ្មានបញ្ជាពីលោកហ៊ុនសែនមកទេរឿងស្អីក៏វាមិនទៅរួចដែរហើយបើលោកហ៊ុនសែនបញ្ជាមកថាអូខេហើយគឺអូខេហើយរឿងស្អីក៏ទៅបានដែរកុំយកតឡាការកុំយកប្រព័ន្ធស្អីហ្នឹងមកបិទបាំងថាយើងនឹងមានឯករាជ្យពីគ្នាតឡាការកម្ពុជាអត់ដែលឯករាជ្យមកពីណាទេប្រព័ន្ធដឹកនាំរដ្ឋកម្ពុជាបាយបិណ្ឌជាបាយបាត3ពំនូតពូតចូលគ្នាចឹងមកយោហើយគេដឹងអស់ហើយអត់ចាំបាច់អស់លោកមកកុហកបោកប្រាស់ប្រជារាស្ត្រអីណាមកយកថាស្ថាប័ននេះឯករាជ្យស្ថាប័ននេះត្រូវតារដ្ឋាភិបាលមិនជ្រៀតជ្រែកកិច្ចការផ្ទៃក្នុងតុលាការគ្មានបញ្ជាពីមនុស្សណាទេតុលាការគេឯករាជ្យមិនបាច់កុហករាស្ត្រទេ30-40ឆ្នាំគេដឹងអស់ហើយអស់លោកបោកគេលែងបានហើយប្រជាពលរដ្ឋខ្មែរមិនល្ងងពេកទេបងប្អូនត្រូវចាំក៏ប៉ុន្តែមិនមែនបានន័យថាអស់លោកធ្វើដូច្នេះបោកប្រាស់ប្រជាពលរដ្ឋទៅហើយគិតថាចំណេញនយោបាយនឹងហើយប្រជាពលរដ្ឋក្តៅក្រហាយនឹងចំណេញអីវាខាតទេវាអត់មានចំណេញគណៈបកប្រជាជនកម្ពុជាឬរដ្ឋាភិបាលទេម៉ោងនេះសំបីតែឲ្យលោកកម្មសខាទៅជួបម្ដាយរបស់លោកហ្នឹងក៏ស្ទើរតែហួសពេលទៅហើយសម្រាប់រដ្ឋាភិបាលព្រោះអីវាជារឿងអយុត្តិធម៌ហួសហេតុត្រូវដោះលែងគាត់ឲ្យចេញពីពន្ធនាគារទម្លាក់ចោលបទចោលអីទាំងអស់បាត់ទៅហើយក៏ប៉ុន្តែរឿងចុងក្រោយមួយដើម្បីយ៉ាងហោចណាស់បើវាអាក្រក់ជួយជាតិយ៉ាងណាក៏កុំឲ្យប្រជាពលរដ្ឋនៅចងកំហឹងខ្លាំងពេកក៏ឲ្យគាត់ទៅជួបម្ដាយជាលើកចុងក្រោយទៅយប់នេះនាំគ្នាបន់ស្រន់
កុំឲ្យម្ដាយលោកកម្មសខាផុតនៅយប់នេះហើយខ្ញុំក៏សូមបួងសួងឲ្យអរុគអរិយទេវតាវត្ថុស័ក្តិសិទ្ធិក្នុងលោកនេះជួយបីបាច់ថែរក្សាធ្វើឲ្យម្ដាយរបស់លោកកម្មសខាបាននៅដង្ហើមអាចរស់នៅបានជាយូរថ្ងៃតទៅទៀតយ៉ាងហោចណាស់ក៏ត្រូវតាមតនដង្ហើមរបស់ឲ្យលោកកម្មសខាបានទៅជួបvớiទម្រាំតឡាការគេសម្រេចក្តីអីយ៉ាងណាបើរឿងសម្រេចក្តីអញ្ចេះវិញដូចទៅសុំភ្លើងយៈអញ្ចឹងប៉ុន្តែបើរឿងចុះទៅចាប់អ្នកណាម្នាក់និយាយរិះគន់រដ្ឋាភិបាលវិញ24ម៉ោងអត់មានចេញរួចទេទៅនឹងកាហែងដីរូងរុនក្តាមណាក៏ចាប់មកបានដែរគឺងើបមួយវាយមួយប៉ុន្តែបើរឿងអញ្ចេះវិញនិយាយពីនីតិវិធីនិយាយពីស្មុកស្មាញមួយថ្ងៃវល់ល្ងាចហើយដាក់ពាក្យតាំងពីព្រឹកឥឡូវនេះម៉ោងកដាលអាត្រៀតអត់តាន់បានសេចក្តីសម្រេចទេព្រោះសេចក្តីសម្រេចវាមិនមែននៅលើរដ្ឋអាជ្ញាទេវានៅលើមនុស្សតែម្នាក់គត់នៅក្នុងប្រទេសយើងហ្នឹងហើយរឿងនេះគឺជារឿងមួយដែលជូរចត់មែនតើហើយអស់លោកទូរែកទៅហើយហែលទៅភ្នែករបស់ម្ដាយលោកកម្មសខាទៅខ្ញុំនិយាយថាបើសិនសំបីតែឲ្យគាត់ទៅជួបម្ដាយនៅពេលនេះហ្នឹងក៏សឹងតែហួសពេលទៅហើយផងតែប៉ុន្តែល្អបើធ្វើទៅយ៉ាងហោចណាស់ក៏ស្អំចិត្តប្រជាពលរដ្ឋនៅលើពិភពលោកកោលទោសរដ្ឋាភិបាលគ្រប់គ្នាហើយសន្សំតារឿងអកុសលកម្មហ្នឹងតើអស់លោកយកពិន្ទុអីគេអាហ្នឹងឥឡូវនេះចឹងបានថាបន់ទៅបន់ឲ្យលោកយាយម្ដាយរបស់លោកកម្មសខាហ្នឹងលោកនៅមានបច្ចុប្បន្ននាយុតទៅទៀតបើយុគហ្នឹងលោកយាយមិនអាចរួចផុតពីសេចក្តីស្លាប់ទេគឺរដ្ឋាភិបាលកម្ពុជាហ្នឹងគឺថាមិនដឹងជាប្រជាពលរដ្ឋអាចអត់អោនឲ្យយ៉ាងដូចម្ដេចទេវាច្រើនពេកអាក្រក់ហួសហេតុណាដូច្នេះខ្ញុំជឿថារដ្ឋាភិបាលកម្ពុជាម៉ោងនេះតែតាសម្ញៃអត់ទាន់ទាំងកដាលអាត្រៀតហ្នឹងប្រហែលដុតធុបបន់ដូចគ្នាកុំឲ្យម្ដាយរបស់លោកកម្មសខាផុតយប់នេះអីកុំឲ្យវាដូចថាវាកម្មចង្រៃជន់ច្រើនពេកព្រោះប្រជាពលរដ្ឋមិនសប្បាយចិត្តហើយបើសិនជាធ្វើរឿងនេះវាអត់ត្រូវការឆ្លងពេលឆ្លងយប់ឆ្លងអីចឹងទេព្រោះតែចាប់លោកកម្មសខាអីវិញតាំងកដាលយប់តែចាប់គាត់តាំងកដាលយប់ម្លងអាត្រៀតអត់មានចាំបាច់នៅចាំស្អែកចាំអីឲ្យគាត់បានសម្រាលទទួលទានដំណេកលក់ស្កប់ស្កល់អត់ដែលរត់ទៅណាផងណាទៅចាប់ប្រផាត់ប្រភីងរឿងអង្គហេតុដែលទៅចោតប្រកាន់តាំងពី3-4 ឆ្នាំមុនសិតតែបត់ល្មើសជាក់ស្ដែងដល់ពេលរឿងជាក់ស្ដែងចេះអូយនិយាយពីនីតិវិធីស្មុកស្មាញមហាសែនតែគេឲ្យធ្វើឲ្យស្រួលគឺស្រួលគេចង់ចាប់មកសិនមិនទាន់ចេញដីកាក៏ទៅចាប់មនុស្សមកបានដែរមិនបាច់ចេញដីកាតុលាការអីទេប៉ុន្តែបើរឿងចេះវិញនិយាយពីអូដូចអូអាស័យប្រជាចង់ចឹងអស់លោកកំពុងតែសាងអកុសលកម្មឲ្យច្រើនទេខ្ញុំនិយាយនេះគឺយកតែបនទេខ្ញុំមិនប្រាថ្នាចង់ឲ្យប្រជាពលរដ្ឋស្អប់ខ្ពើមរដ្ឋាភិបាលនឹងកាន់តែច្រើនជាងនឹងទេព្រោះវាអស់សាច់នឹងរិះគន់ហើយប៉ុន្តែចង់ឲ្យអស់លោកធ្វើអំពើត្រឹមត្រូវល្អខ្លះទៅបើចុងក្រោយជីវិតចុងក្រោយកុំឲ្យគេដូចថាវាស្អប់ខ្ពើមយើងខ្លាំងពេកទៅណាអានេះឲ្យតែធ្វើឲ្យជាតិខ្មែរបាច់បាក់មិនអាចផ្សះផ្សាគ្នាបានណាវាដូចថានយោបាយវាស្មុគគ្រោកពេកឥឡូវនេះគឺលោកកម្មសខាគាត់សង្ឃឹមថារដ្ឋព្រះរាជអាជ្ញានឹងធ្វើតាមសំណើរបស់គាត់ទៅហើយឃើញលោកស្រីមេងសុភារីដែលជាសហមេធាវីរបស់លោកកម្មសខាក៏សរសេរសារនៅលើបណ្ដាញសង្គម Facebook របស់លោកស្រី3-4ម៉ោងមុននេះក៏ថាសំលេងដង្ហើយហៅម៉ែចាំកូនសិនណាម៉ែកូនកំពុងសុំទេទៅមើលសុំគេទៅមើលម៉ែហើយឮហើយពិតជារន្ធត់ចិត្តណាស់មេធាវីបានតាំងតែរន្ធត់ចិត្តទេបងប្អូនមេធាវីគាត់ពិបាកចិត្តប៉ុណ្ណឹងចោះប្រជាពលរដ្ឋយើងសាមញ្ញនេះតើយើងពិបាកចិត្តប៉ុណ្ណាលោកស្រីបានបន្តទៀតថាលោកកម្មសខាពិតជាចង់ជួបម្ដាយគាត់ខ្លាំងណាស់តែរហូតមកដល់ពេលនេះមិនទាន់មានការសម្រេចណាមួយពីអាយកានៅឡើយទេស្របពេលដែលស្ថានភាពសុខភាពលោកយាយជាម្ដាយបង្កើតរបស់លោកកម្មសខាកំពុងស្ថិតក្នុងស្ថានភាពធ្ងន់ធ្ងរគួរឲ្យព្រួយបារម្ភជាទីបំផុតសង្ឃឹមថានាទីចុងក្រោយនៃជីវិតរបស់លោកយាយនឹងបានជួបកូនប្រុសរបស់គាត់ដែលគាត់តែងតែទន្ទឹងរង់ចាំសូមព្រះពុទ្ធព្រះធម៌ព្រះសង្ឃជួយទ្រទ្រង់លោកយាយនិងសូមជូនលោកយាយឲ្យបានជួបកូនតាមបំណងបាទឥឡូវខ្ញុំស្លេះរឿងនេះបន្តិចទៀតបងប្អូនបើខ្ញុំអានកាន់តែច្រើនខ្ញុំកាន់តែយំកាន់តែច្រើនព្រោះខ្ញុំមិនអាចទប់ទឹកភ្នែកខ្ញុំបានទេឥឡូវចូលដល់ថ្ងៃ20ស្អែកនេះគឺជា20ឧសភាខែឧសភានេះថ្ងៃទី20នេះជាមែនតើទៅគឺជាទិវាចងកំហឹងបងប្អូនប្រហែលជានៅចាំហើយអ្នកនៅសម័យរដ្ឋកម្ពុជាហ្នឹងគឺគេឲ្យយើងធ្វើដាវធ្វើស្អីកបិតជាប់ផ្កាក់អីហ្នឹងគឺថ្កោលទោសខ្មែរក្រហមតាមផ្លូវហ្នឹងខ្ញុំអូយអាយុប្រហែល7-8ឆ្នាំហ្នឹងហែងគេហើយមិនដឹងរឿងអីទេចងកំហឹងចងចាំទៅបនក្បត់បល័យពូជសាសអៀងសេរីប៉ុលពតខៀវសំផនអីលាក់ហ្នឹងចឹងទៅប៉ុន្តែឥឡូវនេះគឺ50ឆ្នាំហើយក្រោយរបបខ្មែរក្រហមដួលរលំទិវានៃការចងចាំនេះក៏នៅតែមានការរំលឹកនៅឡើយដោយសារតែរដ្ឋាភិបាលដំបងដាក់ទិវាចងកំហឹងក្រោយមកទិវាចងចាំក្រោយមកក៏ដូរទៅទិវានៃការចងចាំទិវាជាតិនៃការចងចាំទៅទៀត
ហើយយកថ្ងៃ20ឧសភានឹងចងកំហឹងរបបខ្មែរក្រហមប៉ុន្តែបងប្អូនការចងកំហឹងរបបខ្មែរក្រហមគឺជារឿងត្រឹមត្រូវហើយព្រោះប្រវត្តិសាស្ត្រយើងអាចបំភ្លេចបានទេណាក៏ប៉ុន្តែរឿងសំខាន់បំផុតគឺតើយើងចងកំហឹងខ្មែរក្រហមនេះគឺយើងពិតជាលែងឲ្យមានខ្មែរក្រហមទៀតឬក៏យើងចេះតែនាំគ្នាចងកំហឹងហើយយើងធ្វើឲ្យប្រវត្តិសាស្ត្រសាដានថ្ងៃនេះលោកហ៊ុនម៉ាណែតមានសារលិខិត3ទំព័រតាក់ទងនៅក្នុងទិវាចងកំហឹងបកកែសរសេរមិនខ្ញុំកំពុងតែឆ្ងល់3ទំព័រហើយហ្វុនទូចបើលាតទៅ5ទំព័រគាត់សរសេរហើយសារលិខិតរបស់លោកហ៊ុនម៉ាណែតមែនតើគឺក្បត់សច្ចធម៌នៃទិវាចងចាំត្បិតខ្មែរយើងនៅតែបែកបាក់គ្នាខ្លាំងខ្ញុំសូមអានតែសង្ខេបបន្តិចទេព្រោះអីវាវែងពេកបងប្អូនគ្មានពេលនឹងអានឲ្យអស់ហើយសារលិខិតវែងយ៉ាងនេះគ្រាន់តែក្បាលលិខិតហ្នឹងមួយទំព័រឲ្យរៀបរាប់ពីយោងទៅនេះយោងទៅនោះហ្នឹងសារលិខិតលោកហ៊ុនម៉ាណែតក្នុងឱកាសខួបលើកទី9នៃទិវាជាតិនៃការចងចាំថ្ងៃទី20ឧសភាឆ្នាំ2026ខ្ញុំអត់ដកស្រង់ទាំងអស់គ្រាន់តែយកនិយាយថាឃ្លាមួយដែលគាត់និយាយថាការរំលឹកទិវានៃការចងចាំថ្ងៃ20ឧសភានេះគឺយើងទាំងអស់គ្នាត្រូវគួរតែត្រូវនាំគ្នារួបរวมថែរក្សាការពារសន្តិភាពឲ្យបានគង់វង្សព្រោះសន្តិភាពជាមូលដ្ឋានសម្រាប់ការកសាងគ្រួសារសហគមន៍និងប្រទេសជាតិឲ្យមានការអភិវឌ្ឍរីកចម្រើនស្ថិរភាពនិងសន្តិសុខសពថ្ងៃនេះកម្ពុជាកំពុងរស់ក្រោមម្លប់សន្តិភាពមានស្ថិរភាពនយោបាយស្ថិរភាពសង្គមនិងការអភិវឌ្ឍសមិទ្ធផលទាំងនេះកើតចេញពីការខិតខំប្រឹងប្រែងរួមគ្នារបស់រដ្ឋាភិបាលនិងប្រជាជាតិយើងទាំងមូលក្នុងការថែរក្សាសន្តិភាពការផ្សះផ្សាជាតិនិងការលើកកម្ពស់ស្មារតីសាមគ្គីជាតិរបស់ជាតិយើងក្នុងបរិបទដែលពិភពលោកកំពុងប្រឈមនឹងចំនួនអំពើហិង្សានិងភាពមិនប្រកបប្រជាខ្ពស់កម្ពុជាកាន់តែយល់ច្បាស់អំពីតម្លៃដ៏ថ្លៃថ្លានៃសន្តិភាពនិងស្ថិរភាពនៅក្នុងសង្គមហើយក៏ជាអ្វីដែលកម្ពុជាត្រូវចងចាំនិងយល់ដឹងឲ្យកាន់តែច្បាស់អំពីប្រវត្តិសាស្ត្រនិងអត្តសញ្ញាណជាតិពិតប្រាកដរបស់ខ្លួនផងដែរបងប្អូនទិវានៃការចងចាំនេះគឺចងកំហឹងដើម្បីយើងទប់ទី1គឺកុំឲ្យមានរបបបល័យពូជសាសន៍ឡើងវិញកុំឲ្យមានការរំលោភសិទ្ធិមនុស្សកុំមានការបែកបាក់ជាតិសាសន៍ខ្មែរឲ្យមានការផ្សះផ្សាជាតិឲ្យមានសាមគ្គីជាតិព្រោះទិវានៃការចងចាំហ្នឹងគឺយើងចងចាំនៃប្រវត្តិសាស្ត្រដ៏ខ្មៅងងឹតតើយើងចងចាំអីឲ្យប្រកាសឥឡូវហ្នឹងតើខ្មែរយើងពិតជាមានសន្តិភាពមែនឬខ្មែរយើងពិតជាមានការផ្សះផ្សាជាតិមែនឬខ្មែរយើងពិតជាមានការសាមគ្គីជាមហាគ្រួសារខ្មែរឬខ្មែរយើងពិតជាមានការសន្តោសប្រោះប្រណីឬអត់មើលទេចឹងសកម្មជននយោបាយដែលជាប់គុកប្រមាណអ្នកហ្នឹងខ្មែរឬក៏យួនឬក៏ជនជាតិដតីសុទ្ធតែខ្មែរទាំងអស់មែនតើទៅជនជាតិដតីសាសយួនអីហ្នឹងច្រើនតែរួចខ្លួនវិញឯងហើយយើងចាប់គ្នាដាក់គុកអស់ដោយសារតែគ្នាមានគំនិតនយោបាយមិនស្របនឹងខ្លួនអាហ្នឹងឬសាមគ្គីជាតិហើយសន្តិភាពហ្នឹងសន្តិភាពនៅក្នុងការដែលប្រជាពលរដ្ឋក្តៅក្រហាយឆ្លោះគ្នាគ្មានទីបញ្ចប់បែបនេះហើយទៅខ្ញុំដល់ឃើញសារលិខិតបែបនេះវាផ្ទុយនឹងខ្លឹមសារពិតហេតុអីបានជាអ្នកនយោបាយខ្មែរអ្នកដឹកនាំខ្មែរចូលចិត្តប្រើអាសានយោបាយប្រជាពិធដ្ឋម៉េះចូលចិត្តគេហៅចិត្តជាទេវទត្តមាត់ជាទេវតាមាត់នឹងនិយាយព្រោះណាប៉ុន្តែចិត្តយើងនឹងគឺជាទេវទត្តគឺអាក្រក់ជួជាតិចុះបើសិនជាលោកហ៊ុនម៉ាណែតចង់ផ្សះផ្សាបង្រួបបង្រួមជាតិហេតុអីក៏មិនដោះលែងអ្នកទោសនយោបាយអស់មកហេតុអីក៏មិនបញ្ឈប់ទៅអាបបធរងើបមួយវាយមួយហ្នឹងហេតុអីមិនឲ្យមានសិទ្ធិមនុស្សប្រជាធិបតេយ្យឡើងវិញមកហេតុអីមិនបង្រួមជាតិឲ្យខ្មែរឈប់ឆ្លោះគ្នារកយុត្តិធម៌ហើយបើប្រព្រឹត្តខុសយើងទទួលកំហុសហើយសុំទោសទៅហើយជួសជុលសំណងទៅហើយជូតទឹកភ្នែកបន្តដំណើរទៅទៀតហេតុអីចឹងទាំងអស់ហ្នឹងយើងធ្វើអត់បានខ្ញុំពងតែឆ្ងល់ហើយហេតុអីបានជាយើងនៅតែគិតថាយើងទាំងអស់គ្នានឹងនាំគ្នាកុំឲ្យប្រវត្តិសាស្ត្រសាដានយើងចងចាំទិវាហ្នឹងទៅដើម្បីយើងធ្វើឲ្យប្រទេសយើងរុងរឿងអភិវឌ្ឍផ្សះផ្សាគ្នាខ្ញុំមិនទាត់ចោលទេអំពីការអភិវឌ្ឍប្រទេសកម្ពុជាពីបាតដៃទៅទេមកដល់ពេលនេះយើងមានការអភិវឌ្ឍច្រើនណាស់គ្មានការដែលនរណាទៅទាត់ចោលការអភិវឌ្ឍក៏ប៉ុន្តែការអភិវឌ្ឍទាំងអស់នេះកុំបានកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីទេកុំតែមានការជួយពីសហគមន៍អន្តរជាតិមានបកប្រឆាំងមានអង្គការសង្គមស៊ីវិលអីចូលរួមកុំអីក៏អត់ដល់ប៉ុណ្ណឹងដែរហើយប៉ុណ្ណឹងបើសិនជាយើងកុំបំផ្លាញប្រជាធិបតេយ្យសិទ្ធិមនុស្សកម្ពុជាមិនដឹងលឿនប៉ុណ្ណាមិនមែនដើរក្រោយថៃ30-40ឆ្នាំទេឥឡូវយើងដើរក្រោយថៃ75ឆ្នាំយើងត្រូវការពេល75ឆ្នាំទៀតបានដើរតាន់ថៃដើរតាន់មិនបងប្អូនគេអង្គុយផឹកតែយើងរត់ដាច់ខ្យល់ស្លាប់ហ្នឹងដូច្នេះយើងគួរភ្ញាក់រលឹកឡើងវិញរឿងហ្នឹងហើយមិនមែនជារឿងអីចិត្តតែយកសារអីល្អតែមើលល្អតែស្ដាប់ទេខ្ញុំលើកទឹកចិត្តខ្ញុំបានប្រាប់ហើយថាខ្ញុំមិនខ្វល់រឿងតកូលណាមកកាន់រដ្ឋាភិបាលទេតកូលហ៊ុនតកូលទាតកូលកឹមតកូលសុកតកូលរងតកូលសំតកូលថាច់តកូលសឿនអីក៏ដោយកាន់ទៅ
តែសំខាន់យើងធ្វើឲ្យជាតិនេះមានការផ្សះផ្សាគ្នាឲ្យដូចពាក្យមាត់ដែលរដ្ឋាភិបាលឬក៏មន្ត្រីដឹកនាំប្រទេសចង់បានមើលកុំឲ្យតែយើងនាំគ្នាផលិតប្រឡប់ថាមកយកទៅសងឲ្យទៅរួចពីមាត់ណាឥឡូវនេះគឺសារបែបនេះខ្ញុំឃើញសាររបស់លោកបណ្ឌិតឡាមម៉ុងហៃដែលគាត់បញ្ចេញសារនៅលើបណ្ដាញសង្គម Facebook របស់គាត់មិនជាតបអីទៅនឹងសាររបស់លោកហ៊ុនម៉ាណែតទេគាត់ថាលោកបណ្ឌិតឡាមម៉ុងហៃគាត់សរសេរថាប្រវត្តិសាស្ត្រហេតុអីក៏នៅតែសាដានដូចគ្នាហេតុអីបានជាអ្នកដឹកនាំកម្ពុជាអត់ព្រមរៀនពីប្រវត្តិសាស្ត្រសោះសម្រាប់គ្នារង្គាលឬក៏ធ្វើបាបទៅទុកបុកម្នេញគ្នាអត់ព្រមរៀនសូត្រគាត់ថាអញ្ចេះស្លាប់ច្រើនដងហើយខ្មែរយើងលោកឡាមម៉ុងហៃគាត់ទៅស្លាប់ច្រើនដងហើយខ្មែរយើងនៅក្នុងប្រវត្តិសាស្ត្រតែអត់បានរៀនពីប្រវត្តិសាស្ត្រដើម្បីកែលម្អការគ្រប់គ្រងដឹកនាំរដ្ឋឲ្យបានល្អជាងមុននឹងទេចឹងលោកបណ្ឌិតឡាមម៉ុងហៃសួរសំណួរចាក់ដោតមែនតើប៉ុន្តែមិនដឹងអ្នកណាឆ្លើយទេលោកបណ្ឌិតខ្ញុំក៏មិនដឹងមានចម្លើយអីយ៉ាងម៉េចដែរព្រោះអ្នកសួរបានតែសួរអ្នកអត់ឆ្លើយគឺនៅតែអត់ឆ្លើយដដែលការប្រព្រឹត្តនៅតែដដែលបាទឥឡូវយើងបន្តទៅទៀតលោកអ៊ុំសំអានឯណោះគាត់ថាទាហានថៃបានរីបន្លាលួសនិងប្រើគ្រឿងចាក់ជីកប្រឡាយកំណត់ព្រំដែនថ្មីរំលោភដីខ្មែរនៅឯខេត្តបាត់ដំបងហើយខ្ញុំនឹងក៏សរសើរលោកអ៊ុំសំអានដែរលោកអើយតត្រុកមួយថ្ងៃអត់ទំនេរទេគឺថាយកអព័ត៌មានពីរឿងព្រំដែនហ្នឹងគាត់នៅឯណាអារីโซណានៅអាមេរិកហ្នឹងគឺថាឈឺចាប់នឹងរឿងព្រំដែនរាល់ថ្ងៃនេះគាត់ដាក់ថាទាហានថៃបានយកបន្លាលួសនិងប្រើគ្រឿងចាក់ជីកបលាយកំណត់ព្រំដែនថ្មីរំលោភទឹកដីខ្មែរនៅភូមិចំការស្រូវឃុំបារាំងធ្លាក់ស្រុកភ្នំព្រឹកខេត្តបាត់ដំបងខ្ញុំថាសាររបស់លោកហ៊ុនលោកអ៊ុំសំអាននេះធ្វើឲ្យចាក់ដោតដល់លោកសុកលូដែលអភិបាលខេត្តបាត់ដំបងលោកសុកលូទៅនិយាយមកថាសំបែគេធ្វើលបងចាក់បេតុងបកគោលខ្សែ52ដល់54ហ្នឹងគាត់ថាធ្វើដីគេតាមានតាក់តងអីដីខ្មែរអាហ្នឹងគេធ្វើស្រេចគេតាហ្នឹងដីអធិបតេយ្យរបស់គេក៏អត់មានប៉ះពាល់លើដែនខ្មែរហើយក្រសួងការបរទេសទំចេញសេចក្តីថ្លែងការណ៍មុនលោកសុកលូនិយាយថាកោលទោសថៃពីរឿងធ្វើអាលបងចូលដល់ព្រំប្រទល់ខេត្តនៅក្នុងខេត្តបាត់ដំបងហ្នឹងអភិបាលខេត្តម្ចាស់ដីគួរឲ្យមើលដីគាត់ទៅនិយាយខុសពីម៉ែឪនៅថ្នាក់លើនឹងទៀតរួយទៅស្ងាត់ឲ្យឈឹងទៅចាប់លោកគឹមប្រុសឯណារឿងបញ្ហាតរេនឯណានោះវិញខ្ញុំមិនចង់ទៅឲ្យរករឿងអីចាប់ចង់អីលោកសុកលូទេប៉ុន្តែរដ្ឋាភិបាលអភិបាលខេត្តហើយនឹងរដ្ឋាភិបាលនិយាយខុសគ្នាឲ្យទឹកដីមួយថាបាត់មួយថាអត់មួយថាគេបំពេញមួយថាអត់អីទេឥឡូវនេះលោកអ៊ំសំអានថានៅក្នុងតំបន់ភ្នំព្រឹកហ្នឹងគេកំពុងឲ្យយកគ្រឿងចាក់យកមកជីកដាក់បន្លាលួសជីកបន្លាយប្រឡងអីទៀតគាត់ថាទាហានហ្នឹងមកនៅខេត្តបាត់ដំបងហ្នឹងថ្ងៃថៃអាចនឹងធ្វើរបងបេតុងនៅកន្លែងស្រុកនឹងដូចស្រុកកំរៀងចឹងទៀតហើយលោកសុកលូអភិបាលខេត្តហ្នឹងទៅទទួលអត់ទទួលស្គាល់ទេថាលបងហ្នឹងថាគេចង់និយាយគេសង់នៅដីគេអញ្ចឹងហើយឥឡូវហ្នឹងរដ្ឋាភិបាលអត់ចេញព័ត៌មានអីនិយាយពីរឿងលោកអ៊ុំសំអានហ្នឹងនិយាយហ្នឹងមិនគឺនៅស្ងៀមជាជាងស្ដីទៅពីជ័យខ្ចីជាជាងទនេមាត់ហើយមានប្រព័ន្ធឃោសនិកផ្សព្វផ្សាយរបស់រដ្ឋាភិបាលហ្នឹងក៏ទាត់ចោលអាសម្លេងឬវីដេអូដែលឬក៏ណែរូបភាពដែលលោកអ៊ុំសំអាននិយាយពីរឿងកើតឡើងនៅអាស្អីភូមិចំការស្រូវឃុំបារាំងធ្លាក់ស្រុកភ្នំព្រឹកខេត្តបាត់ដំបងហ្នឹងថាជាព័ត៌មានคล้ายអីណាកោកសឹកមាត់តដោកឆ្អែតតពោះកបីដូចគ្នាទេអស់លោកអើយបើចង់ចោតប្រកាន់លោកអ៊ុំសំអានថាផ្សព្វផ្សាយព័ត៌មានមិនពិតណាលោកអ៊ុំសំអាននិយាយពីដីខ្មែរដែលថៃយកបាន62ទីតាំងហើយរដ្ឋាភិបាលបើគ្រាន់បើសិនជាប្រកែមែនដាក់និយាមការមកអស់មកដីនឹងនៅណាគេយកបានប្រមាណចងាយប្រមាណទំហំប្រមាណអស់ប្រមាណនៅទីតាំងណាឲ្យប្រជាពលរដ្ឋខ្មែរមើលមកដាក់ database នៅលើអ៊ីនធឺណិតមកហ្មងមើលឲ្យគេចុចមើលហ្មងណាឥឡូវនេះចំណុចទី1លោកអ៊ុំសំអាននិយាយថានៅកន្លែងនេះឥឡូវ62ចំណុចហ្នឹងវាមានចឹងអត់ខុសប្រមាណត្រូវប្រមាណអាហ្នឹងបានយើងអាចតបទល់ជាមួយនឹងលោកអ៊ុំសំអានបានហើយដល់ឥឡូវចិត្តទៅទាត់ចោលទៅពីអញ្ចឹងទៅរួចទៅអត់មានព័ត៌មានខ្លួនឯងភ័ស្តុតាងអញ្ចឹងយើងទៅតុលាការយើងធ្វើអញ្ចឹងពេលដែលគេចោទប្រកាន់ថាអ្នកឯងបានរំលោភកូនគេកូនស្រីគេហើយគេមាន DNA មានអីមកបញ្ជាក់មកថាអ្នកឯងពិតជាបានរំលោភសត្វសន្តិវៈលើក្មេងស្រីមិនគ្រប់អាយុអីចឹងហើយទៅយើងជាជនជាប់ចោទហ្នឹងយើងគ្រាន់និយាយថាអូខ្ញុំអត់ទេខ្ញុំស្អាតស្អំណាស់ខ្ញុំអត់មានប្រព្រឹត្តអញ្ចឹងហើយចឹងរួចខ្លួនតឡាការគឺតើតែយើងទៅបញ្ជាក់ប្រាប់ថាថ្ងៃហ្នឹងម៉ោងហ្នឹងយើងអត់នៅកន្លែងហ្នឹងទេនោះយើងទៅធ្វើដំណើរទៅស្រុកណាស្រុកយៈណាហើយយើងអត់ដែរស្គាល់ភូមិហ្នឹងទេយើងមិននៅស្រុកភូមិហ្នឹងមនុស្សខុសគ្នាឡាក់ហ្នឹងឡាក់តើតែមានភ័ស្តុតាងមកបញ្ជាក់បានយើងអាចឈ្នះក្តីគេហើយតើឥឡូវយើងប្រហើចោលចឹងអូគាត់និយាយមិនពិតទេតឡាការជឿយើងមិនមែនយើងនិយាយចឹងខ្ញុំអត់មានបានលួចគេខ្ញុំអត់មានបានរំលោភគេអញ្ចឹងគេកាត់ទោសឲ្យយើងរួចខ្លួនមែនវាមិនមែនអញ្ចឹងទេយើងត្រូវមានភ័ស្តុតាងហើយភ័ស្តុតាងហ្នឹងមិនមែនត្រូវការប្រជាពលរដ្ឋសុំទេអស់លោកត្រូវយកដាក់មកថា
ដីប្រមាណបាត់ប្រមាណនិយាយមកការអីគេខ្លះ GPS ចុចកន្លែងហ្នឹងឃើញអត់យើងយកនយោបាយប្រជាពិធដាក់ទៅអស់បាត់ច្រើនទៅខ្លាចប្រជាពលរដ្ឋនឹងមួម៉ៅក្តៅកាហាយទៅទប់កំហឹងប្រជាពលរដ្ឋអត់បានអញ្ចឹងស្អំទៅឲ្យស្មានទៅលោកហ៊ុនសែនថាបាត់ទាំងប្រមាណហិកតាហ្នឹងដល់អញ្ចឹងស្ដាប់ទៅអូលោកហ៊ុនសែនថាបាត់ដីប្រមាណហិកតាដី60កន្លែងជាងប្រមាណហិកតារាប់រយគីឡូម៉ែត្រដូចតបនិយាយប្រមាណហិកតាហើយទៅនិយាយរឿងហ្នឹងប៉ិនកូនដៃអីចឹងទៅហើយប្រជាពលរដ្ឋហ្នឹងឮសូរគាត់ថាប្រមាណហិកតាអញ្ចឹងប្រហែលជាប្រមាណកូនដៃគ្រាន់តែផ្ទះប្រជាពលរដ្ឋនៅភូមិជោគជ័យឯព្រៃច័ន្ទណារាប់គីឡូដីហើយហ្នឹងហើយចុះហ្នឹងអត់គិតរឿងទីតាំងភ្នំទ្របប្រាសាទតំមន់ធំប្រាសាទតំមន់តូចខ្នាប្រាសាទតាកបីស្អីទីតាំង1គីឡូ50-60កន្លែងដែលគេយកហ្នឹងរួចទៅអើយចឹងបានថាអស់លោកខ្ញុំជឿថាធ្វើបែបនេះគឺអស់លោកនឹងធ្វើឲ្យប្រជាពលរដ្ឋកាន់តែមានមន្ទិលនឹងរបៀបដឹកនាំរដ្ឋរបស់អស់លោកទេហើយឥឡូវនេះគឺចូលព័ត៌មានបន្តទៅទៀតគឺសំណោះទាហានខ្មែរបានទៅត្រឹមអង្គុយចោលភ្នែកមើលពីចម្ងាយមើលទូកុងតឺន័រថៃដាក់ពាត់យកដីខ្មែរតាមអំពើចិត្តបានតែប៉ុណ្ណឹងបងប្អូនទាហានដាក់កាភ្លើងមួយក្បែរម៉ូតូសម្លឹងចោលភ្នែកឆ្ងាយទៅមើលទូកុងតឺន័រដែលគេដាក់លើដីយើងមានកាភ្លើងនៅដៃបូជាជីវិតពលីជីវិតដើម្បីការពារជាតិឥឡូវជាតិគេយកអស់ហើយហ្នឹងដីគេយកអស់ហើយយើងនឹងអង្គុយអោបកាភ្លើងត្រិលទៅត្រិលមកជួនកាលហ្នឹងទៅក្បែរលបងបលាលុះហ្នឹងគេឡើងគេឈរពីកុងតឺន័រមកគេភ្ជុំកាភ្លើងគេច្អល់មុខគេមើងងាយយើងទៀតហើយយើងនៅតែប៉ុណ្ណឹងឲ្យគេមើងងាយយើងអត់ប្តឹងទៅតុលាការយុត្តិធម៌អន្តរជាតិព្រហ្មទណ្ឌអន្តរជាតិតែដែលយើងទៅអាលបងដាក់បលាលួសគេយកដីយើងគេជ្រៀតចូលព្រំដីយើងទៅគេកាប់ដី4-10ធ្នេអត់ទៅប្តឹងគេទេយើងថាយើងនឹងតវ៉ាសុំចរចាទៅចូលទៅក្បែរគេរកមកកាប់ទៀតមកថយទៀតទៅទៀតគេរកកាប់ទៀតយើងមកទៀតហើយចឹងធ្វើចឹងដដែលអត់ព្រមទៅរកវិធីណាផ្សេងរួចពីគេកាប់ហើយចុកសុកចិត្តឲ្យទៅហ៊ានយើងហ្នឹងទៅប្រឈមមុខគេកាប់ហ្នឹងទៀតហើយសិតតែវិរៈកងទ័ពរុញឲ្យទៅស្លាប់តែម្ដងហើយយើងបើសិនជាមែនតែនទៅបើដោះស្រាយតាមផ្លូវតុលាការអន្តរជាតិសឹងតែហ៊ានខ្មែរយើងទាំងអស់ហ្នឹងដកមកអង្គុយផឹកតែនៅក្រោយជាមួយសមរភូមិក្រោយក៏បានដែរព្រោះថៃមិនអាចចូលយកមកអីបានស្រាចិត្តអូជាការពារជាតិយើងត្រូវឲ្យខ្ញុំនិយាយនេះខ្ញុំចង់និយាយថាតែហ៊ានការពារជាតិយើងមិនអាចទៅដកចេញពីព្រំប្រទល់ដែនរបស់យើងទេយើងត្រូវតែការពារព្រោះជាវិន័យតែហ៊ានយើងត្រូវការពារជាតិប៉ុន្តែឥឡូវការពារមិនបើគេយក50-60កន្លែងមកអស់ហើយរួចយើងទៅការពារអាកុងតឺន័រគេដែលយើងទៅក្បែរអត់ចង់សងបានអត់ចង់បានប៉ុណ្ណឹងអញ្ចឹងបានថាទុកជីវិតទាហានយើងឲ្យគង់វង្សផងយើងប្តឹងទៅតុលាការអន្តរជាតិនិងព្រំប្រទានអន្តរជាតិទៅហើយឲ្យគេចាត់ការទៅទុកឲ្យទាហានយើងដោះស្រាយទៅហើយកងកម្លាំងយើងរក្សាកម្លាំងសាមគ្គីរឹងមាំបើតុលាការគេសម្រេចយ៉ាងម៉េចថៃមិនឲ្យអានឹងចាំវាយថៃហ្មងយកកងកម្លាំងយើងវៃនៅពេលដែលតុលាការគេសម្រេចមកថាថៃអត់ឲ្យអានឹងបានយើងថាក្លាហានការពារជាតិប៉ុន្តែទៅឥឡូវទៅអាម៉េចបើរដ្ឋាភិបាលចរចាហើយទៅយើងទៅក្បែរបលាលួសនោះទៅធ្វើអីខ្ញុំពងតែឆ្ងល់យើងទៅធ្វើអីបើគេយកម្លោបមកយើងធ្វើអីគេអត់បានប៉ុណ្ណាទៅឲ្យតែល្អមើលស្រីគេក្លាហានគេបានរូបបងស្រីដូចនៅល្អបានតែត្រឹមរូបថោឲ្យបថុយខ្លួនទៀតបថុយគ្រោះថ្នាក់ទៀតព្រោះតែទៅចង់គេអាចបាញ់គេអីចឹងមកព្រោះយើងទៅកន្លែងហ្នឹងថៃពុំមានប្រមាណដងហើយតែឲ្យតែទៅអឺតលើមគេរកតែបាញ់ជួនកាលគេបាញ់ប្រហើចោល4-10គ្រាប់ចឹងគេថាដុតផាវឯណាច្រើនលើកហើយយើងសាំជាមួយគេអញ្ចឹងយើងទៅអត់ដែលបានមកវិញស្អីទេបានតែគេធ្វើមើងងាយយើងអញ្ចឹងយើងអត់អាចទៅចូលរើបលាលួសគេបានណាយើងគ្រាន់តែទៅឲ្យតែឃើញនាមឲ្យតែឃើញតែរវល់ណាខ្ញុំនិយាយនេះមិនមែនបានន័យថាបន្ទុចបាក់បងប្អូនមិនឲ្យការពារទឹកដីទេប៉ុន្តែបងប្អូនអត់ត្រូវរមាស់យើងស្អំចិត្តប្រជាពលរដ្ឋថាយើងអត់មានថយទៀតទេយើងនៅក្រាញនៅក្រាញដល់ណាក៏អត់បានដីនឹងមកវិញដែរតោះតែយើងប្តឹងគេព្រោះយើងសញ្ញាឲ្យគេបាត់ទៅហើយឥឡូវទៅពេលទៅទាហានអញ្ចឹងទៅលោកម៉ែនណាតឯនោះនៅឯន័រវេឯណាលោកក៏ឈឺចាប់ខ្លោចផ្សារសរសេរសារមកដាក់អញ្ចេះភ្ជាប់ជាមួយយោបល់ក្រោមដកស្រាយចំណងជើងដែលថាមើលរូបថតនេះគួរឲ្យឈឺចាប់ខ្លោចចិត្តតម្រងជាមួយនឹងទាហានខ្មែរយើងស្របពេលដែលគាត់អង្គុយលើម៉ូតូសម្លឹងមើលទៅទូកុងតឺន័រថៃដាក់ពាត់យកដីខ្មែរតាមអំពើចិត្តការខ្លោចចិត្តនេះគឺដោយនឹកសំណោះដល់ជីដូនជីតាបព្វបរោះខ្មែរដែលខំថែរក្សាទឹកដីយ៉ាងលំបាកប៉ុន្តែពេលនេះទឹកដីនេះត្រូវបានបរទេសជិតខាងឈ្លានពានជារៀងរាល់ថ្ងៃសប្តាហ៍ថ្ងៃនេះមេដឹកនាំខ្មែរទុនខ្សោយខ្លាំងណាស់ហើយថែមទាំងបាត់បង់គោលចំហក្នុងការការពារទឹកដីក៏ប៉ុន្តែបែរជាខំប្រឹងការពារអំណាចតពូជដែលធ្វើឲ្យបែកបាក់ស្មារតីជាតិយ៉ាងធ្ងន់ធ្ងរលោកម៉ែនណាតបន្តថានេះគឺជារឿងគួបផ្សំមួយក្នុងចំណោមវិបត្តិសង្គមចាក់ស្រេះជាច្រើនបណ្ដាលឲ្យបរទេសជិតខាងជាពិសេសថៃកំពុងមើលស្រាលនិងប្រមាថកម្ពុជាយ៉ាងដំណំជាដំណោះស្រាយលោកស្នើដូចតទៅទី1
ក្រុមមេដឹកនាំខ្មែរត្រូវភ្ញាក់រលឹកនឹងតាំងចំហឡើងវិញនៅក្នុងការការពារជាតិទឹកដីយើងឲ្យបានពិតប្រាកដទី2មេដឹកនាំត្រូវតែផ្សះផ្សាស្មារតីជាតិស្របតាមខ្លឹមសាររដ្ឋធម្មនុញ្ញកម្ពុជាសប្តាហ៍ថ្ងៃនិងស្របតាមគោលការណ៍ច្បាប់អន្តរជាតិទី3ត្រូវកែតម្រង់ប្រព័ន្ធគ្រប់គ្រងរដ្ឋនិងរចនាសម្ព័ន្ធសង្គមនានាដោយធានាឲ្យបាននៅឯករាជ្យម្ចាស់ការនៃស្ថាប័នជាតិនីមួយៗរួមទាំងស្ថាប័នយុតិធធស្ថាប័ននីតិបញ្ញត្តិនិងស្ថាប័នប្រតិបត្តិជាដើមទី4ត្រូវធ្វើទំនើបកម្មវិស័យការពារជាតិដោយពិតប្រាកដរួមទាំងវិស័យសេដ្ឋកិច្ចវិស័យអប់រំវិស័យអតិភិបមួយចំនួនទៀតទី5ក្នុងស្ថានភាពចំពោះមុខនៃការឈ្លានពានពីសំណាក់បរទេសនេះនោះរដ្ឋាភិបាលកម្ពុជាត្រូវតែប្រើសិទ្ធិការពារខ្លួនគឺសិទ្ធិស្វ័យការពារស្របតាមច្បាប់អន្តរជាតិត្រូវតែពង្រឹងនយោបាយការទូតខ្លាំងក្លាឲ្យឆ្លាតវៃនិងត្រូវតែប្តឹងប្រទេសថៃទៅតុលាការអន្តរជាតិបាទនេះគឺជាអត្ថបទរបស់គាត់បានតញ្ចឹងអញបងប្អូនកោកសឹកមាត់តដោកឆ្អែតតពុះកបីទេឥឡូវនឹងរដ្ឋាភិបាលមិនធ្វើអីគឺស្រេចគេព្រោះគេជាអ្នកគ្រប់គ្រងប្រទេសប្រជាពលរដ្ឋបានតែស្រែកនៅក្រៅប្រទេសស្រែកបានបើនៅក្នុងប្រទេសស្រែកនេះលោកម៉ែនណាតជាប់គុក24ម៉ោងខ្ញុំធានាមកឥឡូវនេះគឺយើងបន្តទៅទៀតបងប្អូនតាក់ទងនឹងលោកសំរងស៊ីឯណោះកំពុងតែរកអន្តរាគមន៍ពីរដ្ឋាភិបាលបារាំងជំរុញឲ្យរដ្ឋាភិបាលកម្ពុជាស្ដារសិទ្ធិមនុស្សនិងប្រជាធិបតេយ្យឡើងវិញបាទលោកសំរងស៊ីដែលជាប្រមុខនៃរដ្ឋាភិបាលក្រៅប្រទេសឬរដ្ឋាភិបាល$20ឯករាជ្យ$20នេះគឺគាត់នៅតែដុតដៃដុតជើងហើយគាត់ជាប្រជាពលរដ្ឋខ្មែរមានសញ្ជាតិបារាំងដូច្នេះក្នុងនេះគឺគាត់មានសិទ្ធិជាប្រជាពលរដ្ឋខ្មែរបារាំងម្នាក់ដែលអាចសរសេរលិខិតទៅប្រធានាធិបតីបារាំងលោកម៉ានូអែលម៉ាក្រុងហើយនឹងសរសេរទៅតំណាងនៃសហគមន៍អឺរ៉ុបដែរតាក់ទងនឹងរឿងមួយដែលសំខាន់ណាបងប្អូនហើយសាររបស់លោកសំរងស៊ីនេះខ្ញុំជឿថាជាសារដ៏ថ្លៃថ្នូរត្រឹមត្រូវនៅក្នុងការជម្រាបទៅថ្នាក់ដឹកនាំបារាំងដែរព្រោះអីនៅក្នុងខែវិច្ឆិកាខាងមុខនេះលោកម៉ានូអែលម៉ាក្រុងគឺសន្យាថានឹងទៅចូលរួមរៀបចំពិធីខួបឬក៏លើកស្ទួយសម្ព័ន្ធប្រទេសដែលនិយាយភាសាបារាំង Francophonie ជាជំនួបកំពូលរបស់ប្រទេសនិយាយភាសាបារាំងនៅប្រទេសកម្ពុជានៅទីក្រុងភ្នំពេញតែម្ដងដូច្នេះជាកិត្តិយសរបស់កម្ពុជាដែលស្វាគមន៍បារាំងហើយបារាំងទៅធ្វើពិធីនេះគឺគោលបំណងធំបំផុតគឺពង្រឹងសម្ព័ន្ធភាពនៃប្រទេសនិយាយភាសាបារាំងឬលើកស្ទួយការនិយាយភាសាបារាំងអត់មានខុសឆ្គងអីទាំងអស់ហើយការទៅប្រទេសកម្ពុជាក៏អត់មានការខុសឆ្គងអីដែរព្រោះប្រទេសកម្ពុជាមានប្រវត្តិជាប្រទេសដែលរងការគ្រប់គ្រងអាណានិគមរបស់បារាំងមានប្រជាពលរដ្ឋខ្មែរច្រើនណាស់ជាពិសេសវ័យចាប់ពី50ឆ្នាំឡើងទៅគឺនៅចេះចាំភាសាបារាំងស្ទាត់ជំនាញដោយសារតែកាលពីដើមឡើយយើងរៀនភាសាបារាំងនៅសាលានៅអីចឹងហើយចាស់គាត់ចេះបារាំងច្រើនហើយយើងក៏ខ្ចីពាក្យបារាំងយកមកប្រើច្រើនដែរគ្រាន់តែថាឥឡូវនេះភាសាអង់គ្លេសបានវាយលុកមិនមែនតែប្រទេសកម្ពុជាទេនៅលើពិភពលោកអស់ទៅហើយចឹងបានប្រទេសបារាំងក៏ចង់ឲ្យភាសាបារាំងហ្នឹងនៅរស់រវើកអញ្ចឹងហើយបានជាចេះតែចង់ជួបប្រជុំប្រទេសដែលនៅមាននិយាយភាសាបារាំងធ្លាប់មានប្រវត្តិនិយាយភាសាបារាំងហ្នឹងឲ្យមកជុំគ្នាលើកស្ទួយភាសានេះឡើងវិញអត់មានអីខុសឆ្គងទេក៏ប៉ុន្តែការធ្វើទស្សនកិច្ចឬក៏ពិធីនេះនៅប្រទេសកម្ពុជាជាឱកាសសម្រាប់ក្រុមប្រឆាំងឬគណៈបកប្រឆាំងឬរដ្ឋាភិបាលក្រៅប្រទេសជាពិសេសលោកសំរងស៊ីក៏បានសរសេរលិខិតទៅលោកម៉ានូអែលម៉ាក្រុងដោយមានខ្លឹមសារច្រើនណាស់តែខ្ញុំមិនអាចមានពេលវេលាអានអស់ទេប៉ុន្តែសំណូមពររបស់លោកសំរងស៊ីតែ3ចំណុចទេដែលគួរឲ្យកត់សម្គាល់ទី1ថាប្រទេសបារាំងគឺជាប្រទេសថ្លៃថ្នូរប្រជាធិបតេយ្យមួយដ៏គួរឲ្យគោរពដូច្នេះមិនគួរណាទៅប្រទេសកម្ពុជាដោយមិនដាក់សម្ពាធអីសោះទេលោកសំរងស៊ីមិនបានហាមឃាត់ប្រធានាធិបតីបារាំងមិនឲ្យទៅស្រុកខ្មែរហើយខ្ញុំជឿថាគ្មានអ្នកណាម្នាក់ហាមឃាត់លោកម៉ានូអែលម៉ាក្រុងចូលទៅប្រទេសកម្ពុជាគ្រាន់តែទៅធ្វើពិធីដើម្បីលើកស្ទួយភាសាបារាំងហ្នឹងទេព្រោះអត់មានអ្នកណាទប់គាត់បានទេប៉ុន្តែលោកសំរងស៊ីស្នើជាសំណូមពរឲ្យបារាំងទៅគឺឲ្យដាក់សម្ពាធឬក៏ជំរុញឲ្យរដ្ឋាភិបាលកម្ពុជាស្ដារសិទ្ធិមនុស្សនិងប្រជាធិបតេយ្យឡើងវិញជាពិសេសរឿងដោះលែងលោកកឹមសុខារឿងរោគយុតិធធដល់លោកលឹមកំយ៉ាដែលជាខ្មែរបារាំងដែរហើយមិនត្រូវផ្ដល់ភាពស្របច្បាប់ឲ្យរដ្ឋាភិបាលកម្ពុជាកុំឲ្យថាបារាំងទៅស្រុកខ្មែរហ្នឹងឲ្យមានរូបភាពមួយថាដូចជាការផ្ដល់ភាពស្របច្បាប់ឲ្យរដ្ឋាភិបាលកម្ពុជាក្នុងន័យថាកំពុងតែរំលោភបំផ្លាញសិទ្ធិមនុស្សប្រជាធិបតេយ្យយ៉ាងបំពានហើយទៅអត់មានការបទូបថាដោះស្រាយអីសោះដោយទាំងលោកកឹមសុខាមិនដោះលែងពីពន្ធនាគារទម្លាក់បទចោទប៉ុន្តែបារាំងទៅអញ្ចឹងវាធ្វើឲ្យរូបភាពពិភពលោកមើលទៅដូចជាការគ្រប់គ្រងរដ្ឋាភិបាលកម្ពុជាថាធ្វើហ្នឹងក៏មិនខុសដែរព្រោះអត់ដាក់សម្ពាធអីសោះអញ្ចឹងជាសារលោកសំរងស៊ីចង់ប្រាប់ថាឲ្យថ្លៃថ្នូរព្រោះប្រទេសនិយាយភាសាបារាំងនិងប្រវត្តិបារាំងនេះគឺក៏ស្រឡាញ់សិទ្ធិមនុស្សនិងប្រជាធិបតេយ្យដែរអញ្ចឹងកុំឲ្យអាប់អោនប្រទេសនិយាយភាសាបារាំងនិងសេចក្តីថ្លៃថ្នូររបស់សម្ព័ន្ធប្រទេសនិយាយភាសាបារាំងលោកសំរងស៊ីស្នើអញ្ចេះថាដាក់សម្ពាធឲ្យរដ្ឋាភិបាលត្រូវតែកែតម្រង់
ដោះស្រាយកក្សដាសិទ្ធិមនុស្សនិងប្រជាធិបតេយ្យឡើងវិញដោះលែងអ្នកទោសមនសិការឲ្យអស់អានេះអ្វីដែលលោកស្នើដែលជាចំណុចធំដល់ទី1គឺដាក់សម្ពាធដើម្បីឲ្យដោះលែងអ្នកទោសនយោបាយឲ្យអស់មនសិការហ្នឹងហើយទម្លាក់ចោលរាល់បទចោលទាំងអស់ប្រឆាំងទៅលើសកម្មជននយោបាយបពប្រឆាំងដោយទាំងអ្នកនិរទេសខ្លួននៅក្រៅប្រទេសដែរឲ្យរដ្ឋាភិបាលនឹងទម្លាក់ទៅដើម្បីឲ្យមានការផ្សះផ្សាជាតិដើម្បីឲ្យពួកគាត់អាចវិលត្រឡប់ទៅប្រទេសកម្ពុជាវិញដើម្បីចូលរួមនៅក្នុងជីវិតនយោបាយអីអញ្ចឹងបានរលូនហើយមួយទៀតគឺឲ្យបារាំងជួយធ្វើយ៉ាងម៉េចដោយសារបារាំងជាប្រទេសហត្ថលេខីនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីផងឲ្យកម្ពុជាគោរពស្មារតីនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីមិនមែនចេះតែរំលោភបំពានស្រេចតែក្បាលចិត្តអញ្ចឹងទេហើយនឹងបាទនេះគឺជាសារដែលសំខាន់របស់លោកសំរងស៊ីគាត់សរសេរទៅទាំងលោក Emmanuel Macron និងសរសេរទៅលោក Jean-Noël Barrot ដែលជារដ្ឋមន្ត្រីរបស់អឺរ៉ុបផ្នែកក្រសួងការបរទេសអឺរ៉ុបផងដែរបាទលិខិតនេះគឺមានខ្លឹមសារដូចគ្នាគាត់សរសេរទៅបុគ្គល2នាក់នេះតាំងពីថ្ងៃទី12ខែឧសភាមកម្លេះបាទអញ្ចឹងខ្ញុំជឿថានេះគឺជាលិខិតដ៏ត្រឹមត្រូវក្នុងការអំពាវនាវក្នុងនាមជាជនជាតិខ្មែរមានសញ្ជាតិបារាំងហើយនឹងជាថ្នាក់ដឹកនាំរបស់គណៈបកប្រឆាំងផងតើបារាំងនឹងដោះស្រាយយ៉ាងណាយើងអត់ដឹងក៏ប៉ុន្តែនេះក៏ជាឥទ្ធិពលសម្ពាធមួយលើឆាកអន្តរជាតិឲ្យគេដឹងរំលេចឲ្យដឹងថាកម្ពុជាកំពុងមានការរំលោភសិទ្ធិមនុស្សយ៉ាងរង្គាលដែរព័ត៌មានបន្តទៅទៀតថ្ងៃដង្ហែសពម្ដាយយឹមលៀងហ៊ីមានអ្នកភូមិចូលរួមប្រមាណតែ50នាក់ប៉ុណ្ណោះបងប្អូនគួរឲ្យស្រណោះណាស់សូម្បីតែថ្ងៃដង្ហែសពហ្នឹងគឺមានគ្នា40នាក់តើលោកយឹមលៀងហ៊ីនិងម្ដាយគាត់មានញាតិតិចតួចមែនតើឬក៏យ៉ាងម៉េចអ្នកភូមិមិនចូលរួមមិនដែលទៅនៅភូមិនឹងរាប់ឆ្នាំបាន30-40នាក់បើតាមអ្វីដែលជាការសរសេររបស់កញ្ញាសុនរដ្ឋាដែលជាសកម្មជនចលនាមេដាធម្មជាតិជាមួយនឹងក្រុមលោកយឹមលៀងហ៊ីដែរគាត់សរសេរថាថ្ងៃដង្ហែសពម្ដាយលោកយឹមលៀងហ៊ីមានអ្នកភូមិប្រមាណតែ40នាក់ប៉ុណ្ណោះចូលសាច់ញាតិភាគច្រើនមានភាពភ័យខ្លាចរួមផ្សំនឹងការបន្លាចនឹងការហាមឃាត់មិនឲ្យយករូបភាពពិធីបុណ្យសពនេះផងអញ្ចឹងទៅបានជាមានចំនួនតិចគ្រាន់តែសពហ្នឹងក៏ខ្លាចទៅទៀតអញ្ចឹងបានថាតែកញ្ញាសុនរដ្ឋាហ្នឹងក៏បាននិយាយថាលោកយឹមលៀងហ៊ីបានទេមកប្រាប់អំពីការឈឺចាប់របស់គាត់នៅពន្ធនាគារដែលមិនអាចនឹងមកដង្ហែសពម្ដាយចុងក្រោយមិនអាចទាន់ដង្ហែម្ដាយហើយមិនអាចមកដង្ហែសពចូលរួមពិធីគោរពវិញ្ញាណក្ខន្ធរបស់ម្ដាយទៀតដោយសារតែការជាប់នៅពន្ធនាគារហើយដោយសារគាត់មិនព្រមសុំទោសលុតជង្គង់ក្រោមភាពអយុត្តិធម៌នេះបានដូច្នេះលទ្ធផលគឺគេមិនអោយគាត់ចេញមកជួបម្ដាយទេបាទឃើញរឿងវាផ្ទុំទួនគ្នាអញ្ចឹងឯងបងប្អូនឥឡូវនៅសល់រឿង2 3ទៀតខ្ញុំស្រោតតិចហើយព្រោះអស់ពេលហើយបងប្អូនគឺវីដេអូរបស់លោកជាចម្រើនដែលរើឯកសារដីធ្លីដុតចោលឥឡូវនេះលុបបាត់ចេញពីកណនី Facebook របស់គាត់ទៅហើយខ្ញុំបាននិយាយហើយថាលោកជាចម្រើនគឺនឹងជាប់ផុងហើយមិនរួចខ្លួនទេខ្ញុំបានបន់ស្រន់ហើយសូមឲ្យលោករួចខ្លួនចោះខ្ញុំនៅខាងជនរងគ្រោះទេខ្ញុំការពារភាពអយុត្តិធម៌រកយុត្តិធម៌ឲ្យជនរងគ្រោះនៅក្នុងន័យថាបើរងការធ្វើទុកបុកម្នេញខ្ញុំដឹងថាលោកជាចម្រើនកន្លងមកគឺក៏គាត់ដូចថាជាមនុស្សរបស់គណៈបកប្រជាជនកម្ពុជា30ឆ្នាំជាងហើយជាសមាជិករបស់គណៈបកប្រជាជនកម្ពុជាប៉ុន្តែមិនដឹងទេកាលអីម្សិលមិញនេះគាត់រើឯកសារដុតចោលតម្រងឲ្យប្រពន្ធថតទាំងដោះអាវទៀតគាត់និយាយថាដីប្លង់នៅតែប្លង់ទេគាត់ថាសុំតែសុកក៏សុំតែមិនបានដែរហើយឥឡូវដីគេយកអស់ហើយនៅសល់តែប្លង់ដុតចោលតម្រងទៅឬក៏នៅតែឯកសារតុលាការដុតចោលហើយដល់ពេលគាត់និយាយអញ្ចឹងស្រាប់តែភ្លាមមកស្រាប់តែមកបង្ហោះអំពីបានសមាជិកគណៈបកប្រជាជនអីដល់ស្មោះស្ម័គ្រទឹមសញ្ញេ2025ដោយលោកហ៊ុនសែនហើយសរសើរលោកហ៊ុនសែននិងលោកហ៊ុនម៉ាណែតជាអគ្គបរិះរដ្ឋអីណាលក្ខណៈខ្ញុំថាអូលោកជាចម្រើនទៅហើយអត់ផុតទេជិះមិនផុតពីចេញសារសុំទោសអីណានឹងទៀតហើយនេះគេហៅរងគ្រោះមួយសារអំពីអំពើអយុត្តិធម៌ហើយដល់ពេលតាំងទ្រូងស្ទើរធ្លាយនិយាយមិនចេញថ្លែងសារសាប់ឲ្យធូរទ្រូងឥឡូវខ្លាយទៅជាជនរងគ្រោះនៃការថ្លែងសារសាប់ហ្នឹងនេះគឺជាអំពើអយុត្តិធម៌ដែលកើតឡើងជុំវិញពិភពស្រុកខ្មែរតើលោកជាចម្រើនអត់ដែលឃើញទេអញ្ចឹងហើយលោកចង់សាកមែនចង់សាកថារបបរបៀបដឹកនាំរដ្ឋសពថ្ងៃហ្នឹងគេអនុញ្ញាតឲ្យលោកធ្វើអញ្ចឹងមែនទេបើលោកមិនចេញសុំទោសទេគឺខ្ញុំជឿថាលោកអត់រួចខ្លួនទេខ្ញុំមិនមែនបន់ស្រន់ឲ្យលោកទទួលទោសទេក៏ប៉ុន្តែស្រុកយើងអញ្ចឹងរបៀបដឹកនាំរដ្ឋនេះណាយើងនឹងខ្លាយទៅជាជនរងគ្រោះគ្រប់គ្នាទោះមិនធ្វើអីសោះ
ក៏ដោយគាត់តែមិនទាន់ដល់វេនតានេះជាប្រសាសន៍របស់លោកដិតកែមលីទេមិនជាពាក្យខ្ញុំទេលោកបានស្លាប់បាត់ទៅហើយគឺលោកអត់មានធ្វើអីខុសសោះក៏លោកត្រូវបានគិតតកបាញ់សម្លាប់ចោលទេអត់រកយុត្តិធម៌ឲ្យលោកបានផងហ្នឹងសំណាងឲ្យដែលលោកជាចម្រើនហ្នឹងគេមិនរករឿងអីរហូតដល់ការធ្វើឃាតធ្វើអីនោះចាត់ទុកថាជាភ័ព្វព្រេងវាសនាប៉ុន្តែបើលោកអត់សុំទោសចេញលិខិតសុំទោសអីខ្ញុំជឿថាលោកប្រហែលជាមិនរួចខ្លួននេះខ្ញុំនៅតែគិតអញ្ចឹងពួកអីរបៀបដឹកនាំរដ្ឋយើងហ្នឹងសង្គមយើងហ្នឹងគឺអញ្ចឹងគឺថាបើសរសើររដ្ឋាភិបាលរស់បើថាបង្អាប់និយាយទៅគឺគេហៅថាតវ៉ាខ្មាំងប្រឆាំងខ្មោចទ្រឹស្ដីរបស់ខ្មែរក្រហមតាហើយដល់ពេលលោកលុបវីដេអូបែបនេះលោកប្រហែលជាគិតថារួចខ្លួនប៉ុន្តែវីដេអូរបស់លោកហ្នឹងគឺនៅតាមបណ្ដាញសង្គមហ្នឹងគេយកទៅថតចម្លងផ្សព្វផ្សាយបន្តគ្រប់គ្នាហ្នឹងអញ្ចឹងមិនលោកនឹងផ្សព្វផ្សាយប្រាប់គេទៀតទៅថាកុំឲ្យផ្សព្វផ្សាយវីដេអូរបស់លោកឡើងវិញលោកលុបហើយអីអញ្ចឹងទៅកុំឲ្យមានបញ្ហាឬក៏យ៉ាងម៉េចខ្ញុំជឿថាអញ្ចឹងណាការរស់នៅក្នុងសង្គមសប្តាហ៍ហ្នឹងគឺអញ្ចឹងលោកដឹងហើយមិនអញ្ចឹងហើយនៅពេលដែលគណៈបកប្រឆាំងគេឈឺចាប់គេដាក់គុកបាយគេបែកក្បាលបែកក្បូងអស់លោកស្ងាត់ស្ងៀមអញ្ចឹងមិនអញ្ចឹងដល់ពេលលោកមានទុកឥឡូវលោកថ្លែងតែទុកខ្លួនឯងហើយជាមនុស្សជាអុកញ៉ាជាធ្លាប់ជាតំណាងរាស្ត្រហើយជាទីប្រឹក្សារបស់រដ្ឋាភិបាលជាសកម្មជនគណៈបកប្រជាជនជាអ្នកច្បាប់អ្នកអីបរិញ្ញាគេមានបណ្ឌិតដែលលោកបរិញ្ញារាប់សិបអ្នកដល់លោកលើកចុងក្រោយលោកការពារខ្លួនឯងបានផងតើលោកទៅឲ្យអ្នកណារាជសាមញ្ញរាវខ្យងនឹងទៅការពារខ្លួនយ៉ាងម៉េចនឹងបាននេះហើយគឺជារឿងដែលខ្ញុំចង់ឲ្យយើងកែតម្រង់ណាបងប្អូនមិនមែននិយាយចេះតែនិយាយដើម្បីញុះញង់អីទេឥឡូវនេះក៏ចូលដល់ព័ត៌មាន2ចុងក្រោយមុននឹងបិទបញ្ចប់នេះគឺបាទព័ត៌មាន2ចុងក្រោយនេះគឺអញ្ចេះតកតងនឹងរដ្ឋបាលខេត្តកំពង់ធំជាប់សង្ស័យថាមិនបានទូទាត់ប្រាក់ឧបត្ថម្ភថ្លៃជួលអ្នកកាសែតឯកជនឲ្យផ្សព្វផ្សាយព័ត៌មានប្រមាណ8ខែមកហើយមានអញ្ចឹងដែរមានរឿងអញ្ចឹងដែរអស់លោករដ្ឋបាលខេត្តដែលជារដ្ឋាភិបាលទៅជួលកាសែតឯកជនឲ្យផ្សព្វផ្សាយឲ្យបោះខ្លួនចោះកាសែតរដ្ឋណីណាចោះទូរទស្សន៍ជាតិណីណាចោះអាប្រព័ន្ធផ្សព្វផ្សាយរបស់អាជ្ញាធរខេត្តនឹងណីណាហើយនៅពេលដែលជួលអ្នកកាសែតឯកជនគាត់ទៅឯករាជ្យអីណាអ្នកកាសែតហ្នឹងក៏ចឹងដែរតែយើងស៊ីលុយគេគឺយើងនឹងផ្សាយត្រជើងគេលើកជើងគេហើយស្អីក៏ស្អាតដែរស្អីក៏ផោមក៏អូបដែរចឹងប្រជាពលរដ្ឋនឹងរងទុកខ្លោចផ្សារវេទនាមិនបានទទួលព័ត៌មានពិតទេព្រោះអស់លោកទៅយកលុយគេ9នាក់ឃើញផ្សព្វផ្សាយនេះខ្ញុំយកព័ត៌មាននេះពីសារព័ត៌មាន AFE នៅក្នុងស្រុកទេដែលគាត់យកមកផ្សាយគេថាមានករណី Facebook មួយបង្ហោះសារមកកំពុងររឿងអភិបាលខេត្តកំពង់ធំគឺលោកនួនផារ៉ាត់ដែលពីមុនជាអភិបាលរងក្រុងភ្នំពេញទៅឥឡូវជាអភិបាលនេះនឹងថានាំគ្នាឥឡូវបែករឿងដោយសារតែលុយអត់បង់8ខែហើយហ្នឹងម្នាក់អ្នកកសែត9នាក់ហ្នឹងគឺស្ថាប័ន9ខុសគ្នាម្នាក់ទទួលបានលុយឧបត្ថម្ភពីរដ្ឋបាលខេត្តកំពង់ធំ50,000រៀលម្នាក់ដើម្បីផ្សាយឲ្យរដ្ឋបាលកំពង់ធំចឹងបានន័យថាម៉េចបើគេរំលោភព្រៃឈើដឹកអីពុកលលួយអ្នកកសែតទាំង9នាក់ហ្នឹងច្បាស់ជាសុំកលុំគ្នានិយាយថាអត់អីអភិបាលគេកំពុងតែដោះស្រាយបញ្ហានាំគ្នាប្រព្រឹត្តអំពើចឹងបាទជាតិយើងលលាយហើយឥឡូវហ្នឹងដល់ពេលបាត់លុយចំណូលទៅរករឿងរដ្ឋបាលខេត្តកំពង់ធំចាំមើលវាន់កកអ្នកកសែតនឹងដូចគ្នារដ្ឋបាលកំពង់ធំក៏វាន់កកអ្នកកសែតទាំង9នាក់នឹងក៏វាន់កកហេតុអីបានទៅយកលុយគេយកមកផ្សាយតើយើងគិតថាផ្សាយមានអីខុសអ្នកសារព័ត៌មានគេផ្សាយតែអញ្ចឹងតើបានលុយគេផ្សាយប៉ុន្តែយើងក្បត់វិជ្ជាជីវៈសារព័ត៌មានរបស់យើងព្រោះតែយើងទៅយកលុយគេយើងដែរផ្សាយអាក្រក់យើងទៅផ្សាយអីល្អដើម្បីបានលុយប្រចាំខែអានឹងជាការសោកប៉ាន់បាត់ព័ត៌មានតើចឹងបានប្រជាពលរដ្ឋបានតែព័ត៌មានល្អរហូតអ្នកណាស្អីណាដាច់ខ្យល់ងាប់គេណោះរ៉ែគេរុករកគេបំផ្លាញបរិស្ថានធម្មជាតិយើងអត់ចឹងបានថាបងប្អូនគេដាក់ថាក្នុងនាមខ្ញុំប្រជាពលរដ្ឋអ្នកសារព័ត៌មានមួយរូបសូមស្នើឲ្យរដ្ឋបាលខេត្តកំពង់ធំសាលាខេត្តកំពង់ធំក្នុងនាមអាដាមនួនផារ៉ាត់អភិបាលខេត្តជួយទូទាត់ប្រាក់ឧបត្ថម្ភការជួយផ្សព្វផ្សាយព័ត៌មានជូនដល់បងប្អូនសារព័ត៌មានទូរទស្សន៍ធំក្នុងខេត្តកំពង់ធំផងព្រោះពួកគាត់ថាជំពាក់អស់ប្រមាណ8ខែហើយមិនទាន់ទូទាត់ជូនពួកគាត់នៅឡើយទេសូមស្នើសុំសាលាខេត្តកំពង់ធំនិងអាដាមអភិបាលខេត្តជួយយល់ពីសុខទុក្ខបងប្អូនសារព័ត៌មានយើងផងវេទនាណាស់មួយទៀតក៏ថាក្រុមអ្នកសារព័ត៌មានធំប្រចាំខេត្តកំពង់ធំមានឈ្មោះដូចខាងក្រោម9អ្នកខ្ញុំអាចរៀបរាប់ទេបងប្អូនទុកមកឲ្យគាត់បន្តិចសូមផ្អាកបដោះអាសន្នក្នុងការផ្សាយព័ត៌មានជូនរដ្ឋបាលខេត្តកំពង់ធំដោយសារអ្នកព័ត៌មានពុំមានលទ្ធភាពធ្វើព័ត៌មានទី1ថ្លៃភ្លើងថ្លៃអ៊ីនធឺណិតពេលវេលាបញ្ហាខួរក្បាលដោយសាររដ្ឋបាលខេត្តកំពង់ធំផ្អាកជួយឧបត្ថម្ភប្រចាំខែហើយថែមទាំងជំពាក់8ខែមិនព្រមដោះស្រាយជូនទៀត
មានខួរក្បាលឈឺចាប់ដែរដល់ពេលទៅយកលុយគេអត់ឲ្យឈឺក្បាលសេព័ត៌មានអត់ចេញនេះហើយដែលយើងឃើញយូរទៅវល់បាច់ដោះស្រាយទេព្រំដែនអីហ្នឹងអស់លោកទៅនិយាយស្អីកើតបើនាំគ្នាតែស្អំគ្នាជួយគ្នាតែអញ្ចឹងបាទនឹងចុងក្រោយបងប្អូនគឺព័ត៌មានតាក់ទងកម្ពុជាជាប់លេខ1ខាងបរិស្ថានធម្មជាតិល្អស្អាតជាងគេលើលោកខ្ញុំសូមជួយអបអរសាទរក៏ប៉ុន្តែធ្លាក់គ្រប់ផ្នែកផ្សេងទៀតបរិស្ថានធម្មជាតិល្អជាងគេលើលោកនេះត្រូវបានសារព័ត៌មានមួយគឺឈ្មោះថាUS News នឹង report ដែលមែនតើទៅជាការគួរឲ្យកោតសរសើរដែរហើយខ្ញុំពេញចិត្តមែនតើនៅពេលដែលឮថាកម្ពុជាយើងមានបរិស្ថានធម្មជាតិស្អាតខ្ញុំថាខ្ញុំអត់មានភ្ញាក់ផ្អើលទេបរិស្ថានធម្មជាតិរបស់យើងឆ្នេរខ្សាច់ប្រផូសក្បោះនៅអូជាទៀលនៅអីកោះកុងក្រៅកោះអីហ្នឹងគឺថាស្អាតលើសគេគឺគ្មានអ្នកណាអាចលួចសម្រស់ធម្មជាតិពីខ្មែរបានទេហើយកន្លែងនេះហើយដែលយើងជាខ្មែរមានមោទនភាពមែនតើព្រោះជាគេដំណើរដូនតាធម្មជាតិរបស់យើងផ្ដល់ឲ្យយើងមកហ្នឹងគឺល្អស្រស់ផូរផង់ហើយឥឡូវបានជាប់លេខ1លើលោកទៀតខាងបរិស្ថានធម្មជាតិស្អាតខ្ញុំពិតជាសប្បាយចិត្តមែនតើប៉ុន្តែអារឿងបរិស្ថានស្អាតនេះមិនមែនដោយសារកិត្តខំប្រឹងប្រែងរបស់រដ្ឋាភិបាលហ្មងទេគឺដោយសារតែក្រុមហ៊ុនសហគ្រាសវិនិយោគធំឧស្សាហកម្មដែលទៅបំផ្លាញព្រៃឈើអីហ្នឹងអត់ទាន់បានទៅរកស៊ីនៅស្រុកខ្មែរបានសស័កសស្រាំអាចមកដោយសារតែយើងមិនសូវត្រូវជាមួយនឹងខាងគេហ្នឹងគេមិនសូវហ៊ានបថុយរកស៊ីមួយយើងក៏មិនដឹងអាហ្នឹងវាជោគវាសនាយើងដែរបើក្រុមរងចាក់សហគ្រាសបំផ្លាញពុលហ្នឹងទៅរាល់ថ្ងៃហ្នឹងមានតែក្រុមហ៊ុនទ្រីភិបឬក្រុមហ៊ុនស្អីប្រមាណចិនរុករកអីហ្នឹងដូច្នេះវាមិនទាន់ក៏ក្រើករហូតដល់បំផ្លាញខ្ទេចខ្ទីអញ្ចឹងអាធម្មជាតិហ្នឹងវាអាចនៅបានច្រើនដែរនិយាយបែបហ្នឹងរដ្ឋាភិបាលថាអើយមួនរ៉េតហ្នឹងទឹះគ្រប់រឿងមិនសរសើររដ្ឋាភិបាលសោះគេខំប្រឹងខ្ញុំឃើញខំដែរខំណាស់ភ្នំតាម៉ៅអីកាប់ដើមឈើចោលអស់អាលីងដើមឈើបរិស្ថានធម្មជាតិល្អមកដាំកូនឈើរិចឥឡូវអត់ដឹងរស់ដឹងងាប់ទៀតឥឡូវស្ងាត់ឈឹងបាត់ហើយតាំងពីនឹងមកមិនដឹងដើមឈើហ្នឹងដុះប្រមាណឃើញចលនាមេដាធម្មជាតិថាអត់មាននរណាតាមដានអីផងអីអញ្ចឹងទៅប៉ុន្តែណាបរិស្ថានធនធានធម្មបរិស្ថានធម្មជាតិយើងថាមានសម្រស់ល្អផូរផង់ជាប់លេខ1គឺអាហ្នឹងគឺល្អប៉ុន្តែស្អីផ្សេងធ្លាក់ទាំងអស់8សេដ្ឋកិច្ចបរិស្ថានពុកលលួយនីតិរដ្ឋសុខាភិបាលអប់រំអីគឺយើងបាតតារាងលេខសកៅជាងនៅក្នុងក្រោមតារាងបងប្អូនខំប្រឹងធ្វើជាងនឹងតិចទៀតសម្រាប់ធម្មជាតិរបស់យើងល្អផូរផង់ប៉ុណ្ណាក៏យើងមិនអាចធ្វើឲ្យមុខមាត់កម្ពុជានឹងតាក់ទាញភ្ញៀវទេសចរមកអាស្រ័យផលឬក៏មកលេងដើម្បីឲ្យប្រជាពលរដ្ឋបានទទួលផលដែរតើតែអស់លោកស្ដារសិទ្ធិមនុស្សប្រជាធិបតេយ្យអីផ្សេងនឹងនីតិរដ្ឋពុកលលួយនឹង